វាដូចគ្នាហ្នឹងដៃថៃដូចគ្នាហ្នឹងយកវាយកកន្លែងនេះបានថ្ងៃក្រោយទៅយកកន្លែងណាក៏បានចាយល់ចេញទៅចាំដែរមិនសំដេញយើងទេអត់ខ្លាចក៏បានតែបើប្រជាជនខ្លាចងាប់មិនមកទេហ្នឹងហើយអត់ខ្លាចងាប់ទេបាទពិតមែនហើយបងប្អូនពិតមែនហើយអញ្ចឹងដូចអ្វីដែលគាត់និយាយអញ្ចឹងបងប្អូនគាត់និយាយអត់ខុសទេបើយើងពង្រើយកន្តើយបើយើងមិនរវីរវល់បាទមិនការពារមិនរារាំងគឺអត់គង់ទេហ្នឹងហើយអញ្ចឹងគឺគាត់លើកឡើងគឺត្រឹមត្រូវណាស់បាទហើយគាត់ប្រឹងប្រែងបាទសវ័យសវ៉ាដើម្បីការពារនៅទឹកដីដូចជាផ្ទះសម្បែងបាទរបស់ពួកគាត់ក៏ជាបងប្អូនដទៃទៀតគាត់ប្រឹងប្រែងការពារធ្វើយ៉ាងម៉េចគឺប្រឹងឲ្យអស់ពីសមត្ថភាពពីព្រោះវាជាដែនដីអធិបតេយ្យរបស់យើងគេចូលមកយកស្រស់បើយើងបើកផ្លូវឲ្យគេចូលមកយកស្រស់ហើយចាំដល់ពេលគេពាត់គេយកបានសម្រេចហើយចាំយើងទៅសើឬទៅស្នើសុំទៅដេញវាវិញវាមិនងាយទេបងប្អូនបាទអានេះគេថាចោលទុកឲ្យចោលលួចដល់ពេលចោលលួចបានចាំយើងដើរស្វែងរកចោលគឺវាអត់ងាយទេហ្នឹងហើយប៉ុន្តែនេះវាមិនមែនទេថាចោលលួចវត្ថុតិចតួចទេបងប្អូនបាទចោលលួចដីហើយបើវាមកយកវាដាក់ចិត្តមកយកហើយគឺបើវាយកបានដល់ពេលដែលវាមានសិទ្ធិពេញលេញបាទនៅលើដីហ្នឹងហើយបើយើងចាំអែឬក្រោយអាហ្នឹងបាទគឺទៅមិនរួចទេគឺតឹងណាស់ហ្នឹងហើយអញ្ចឹងគឺពេលឥឡូវនេះគឺយើងគួរតែបាទសាមគ្គីគ្នាគឺថាគ្មានអ្វីក្រៅពីសាមគ្គីទេបងប្អូនហ្នឹងហើយខ្ញុំពិតជាកោតសរសើរបាទចំពោះទឹកចិត្តរបស់បងប្អូនបាទខ្មែរយើងតែគាត់នៅតាមបន្ទាប់ព្រំដែនកំពុងតែជួបនៅបញ្ហាបែបនេះគាត់ប្រឹងប្រែងសាមគ្គីគ្នាដើម្បីទប់ស្កាត់ហើយបងកងទ័ពយើងក៏គាត់ចូលរួមដែរបាទគាត់ការពារនៅប្រជាពលរដ្ឋក៏ដូចជាទឹកដីរបស់ខ្មែរយើងទាំងមូលហ្នឹងហើយអញ្ចឹងគាត់បានចូលរួមគ្នាយ៉ាងសកម្មមែនទែនបាទក៏ដូចជាអ្នកសារព័ត៌មានក៏បាទទៅផ្សព្វផ្សាយដែរដើម្បីឲ្យវាមានតែភាពទូលំទូលាយឲ្យលេចលឺទៅដល់បាទខាងក្រៅបានច្រើនប្រទេសដើម្បីឲ្យវាឃើញថាពួកសៀមចង្រៃយកនេះវាចូលមកយកបាទទាំងដែលមិនមែនជារបស់ខ្លួនវាមកពាត់យកបាទហើយអសូរថាដីវាមិនដេញយើងវាដូចយើងនឹងទៅរស់នៅដីវាអញ្ចឹងពីកាលណាមកហ្នឹងហើយដីហ្នឹងដីរបស់ខ្មែរអញ្ចឹងដីហ្នឹងបាទតាំងពីវាមិនទាន់កើតនោះបាទដីខ្មែរមិនថាដីហ្នឹងទេគឺដីប្រទេសថៃទាំងមូលតែម្ដងគឺសិតតែដីខ្មែរទាំងអស់ហ្នឹងហើយពួកហ្នឹងសិតថាវាកើតមិនទាន់ដែរវាមិនយល់ពីអ្វីថាជារបស់គេជារបស់ឯងទេហ្នឹងហើយអញ្ចឹងយើងត្រូវតែការពារទាំងអស់គ្នាដើម្បីកុំឲ្យថាគេយកបានហើយចាំយើងទៅដណ្ដើមវិញគឺវាពិបាកខ្លាំងណាស់ហ្នឹងហើយខ្ញុំក៏បាទជួយផ្សព្វផ្សាយជួយផ្សព្វផ្សាយខ្ញុំអត់បានជួយអីច្រើនទេបងប្អូនហ្នឹងហើយខ្ញុំបានតែជួយផ្សព្វផ្សាយតែប៉ុណ្្នឹងហើយអ្វីដែលខ្ញុំចង់បាទលើកទឹកចិត្តគឺដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់សូមឲ្យគាត់បាទប្រឹងប្រែងដូចជាសាមគ្គីគ្នាបាទកុំបោះបង់គ្នាក្នុងរយៈទេសៈនេះយើងគ្មានអ្វីក្រៅពីបាទរួមគ្នាបាទកុំបោះបង់គ្នាមានតែខ្លួនយើងទេបាទបើយើងរងចាំគេមកជួយគឺមិនងាយទេបងប្អូនគេថាគេខាងក្រៅគេមិនគេថាគេមិនយល់ដូចយើងខាងក្នុងទេហើយឥឡូវនេះក្នុងប្រទេសសៀមក៏វាជួបនៅហានិភ័យខ្លាំងដែរបងប្អូនពីមុនបាទទឹកចំនួនក៏មិនទាន់បាទរសាយបាត់ដែរឥឡូវមកដល់ពេលនេះគឺមានការស្រឹកដីអានេះគាត់ថាជាភាសាមួយដែលថាអ្នកសាងបាបគេថាធរណីស្រូបបងប្អូនបាទអញ្ចឹងវាប្រទេសរបស់បាទពួកវាកំពុងតែជួបនៅទុក្ខវិបត្តិហានិភ័យពីព្រោះអីវាអត់ចេះធ្វើបុណ្យខែបុណ្យខែទៀនខែបុណ្យភ្ជុំវានាំគ្នាសម្រុកមកយកដីរបស់គេរបស់ឯងមិនដឹងរបស់បាទខ្លួនឯងពីកាលមកវាសម្រុកគ្នាមកហើយក្នុងប្រទេសរបស់គេកំពុងតែមានបទពិធីបុណ្យបាទពិធីបុណ្យតាមបែបបុរាណបាទគឺបុណ្យភ្ជុំបិណ្ឌហ្នឹងហើយអញ្ចឹងពួកវាអត់ចេះធ្វើបុណ្យអញ្ចឹងហើយនិយាយកាន់សាសនាបាទដូចគ្នាទៀតអញ្ចឹងគេថាតាមផ្លូវធម៌អ្នកណាសាងអីគឺបានហ្នឹងបាទអញ្ចឹងអត់ចាំយូរទេហើយខ្ញុំក៏ពិតជាគេថាវាចង់សើចបន្តិចឬក៏បើចង់ប្រាប់តិចក៏វាខ្ជិលហ្មងបងប្អូនបាទខ្ជិលហ្មងហ្នឹងហើយពីព្រោះអីបើយើងគិតថាឃើញគេលំបាកហើយបើយើងទៅសើចទេដូចជាពេកហ្នឹងហើយប៉ុន្តែគ្រាន់តែក្នុងចិត្តគឺវាសើចហើយហ្នឹងហើយ
ប៉ុន្តែអត់ចង់បញ្ចេញអារឿងការសាយចំអកអីពីគ្នានេះទៅនេះទៅនោះទេហ្នឹងហើយជិលយើងទុកឲ្យថាច្បាប់ធម្មជាតិអ្នកដាក់ទោសទៅបាទហើយអ្វីដែលថាវានឹងកើតវាប្រងកើតគឺវានឹងកើតហើយបាទអ្នកឯងធ្វើអីមកលើទឹកដីកម្ពុជាគឺអ្នកនឹងទទួលបានគុណនឹង10គុណនឹង20បាទចំពោះប្រទេសបាទអ្នកឯងហើយអ្វីដែលថាអ្វីដែលពិសេសនៅពេលឥឡូវនេះបាទគឺបងប្អូនខ្មែរគឺគាត់មានកម្លាំងកាយកម្លាំងចិត្តពុះពៀរីរាំងខ្ញុំឃើញខ្ញុំពិតជាគាត់សរសើរមែនទែនបាទខ្ញុំសូមលើកទឹកចិត្តបាទខ្មែរជួយខ្មែរស្រឡាញ់ខ្មែររួមគ្នាបាទយើងគ្មានអីក្រៅពីរួមទេបងប្អូនអញ្ចឹងខ្ញុំសង្ឃឹមថាអ្វីដែលមានទុកកង្វល់បាទពេលពីមុនក៏ដូចជាមកដល់ឥឡូវនេះហើយពេលខាងមុខយ៉ាងខ្លីគឺកម្ពុជានឹងទទួលបានជោគជ័យចុះបាទហើយខ្ញុំក៏សង្ឃឹមថាពុកម៉ែបងប្អូនបាទដូចជាក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌនេះហ្នឹងហើយបើសិនជាអាចក៏យើងអាចថាមានពេលទៅវត្តទៅវាយខ្លះបាទប៉ុន្តែបើថាបងប្អូនខ្លះគាត់កំពុងតែមមាញឹកនឹងការពីព្រំដែនបាទទឹកដីអត់បញ្ហាទេបងប្អូនអត់បញ្ហាទេមិនបាច់ទៅវត្តក៏បានដែរពីព្រោះយើងមានទូនីតិការពីទឹកដីអានេះវាជាបុណ្យធំធេងហើយសម្រាប់បាទប្រជាជនដែលគាត់មានភារកិច្ចបាទកំពុងតែមករវល់បាទនឹងការពីដូចជារារាំងពួកខ្លាំងសត្រូវដែលចូលឈានពានរបស់យើងអញ្ចឹងពិធីបុណ្យមួយឆ្នាំមានម្ដងហ្នឹងហើយប៉ុន្តែទឹកដីអត់មានមួយឆ្នាំមានម្ដងទេបាទបើយើងប្រហែសទៅគេយកបាត់គឺចប់ហើយហ្នឹងហើយអត់មានមួយឆ្នាំវិលវិញទេបាទអញ្ចឹងពិតជាអរគុណបាទអរគុណមែនទែនសម្រាប់បាទការប្រឹងប្រែងបាទតស៊ូដើម្បីរារាំងនឹងពួកខ្មាំងសត្រូវដែលវាមកឈ្លានពានដែលវាមិនដឹងថាជារបស់អ្នកណាណីមកទាំងងងើបាទវាធ្វើឲ្យយើងនេះវានៅចិត្តមិនស្ងប់ហ្នឹងហើយអញ្ចឹងសង្ឃឹមថាថ្ងៃមុខយ៉ាងខ្លីទៅចុះបាទយ៉ាងខ្លីទៅចុះបាទទីវតានឹងប្រោះព្រំដូចជាប្រទានពរជ័យបាទដល់ប្រជាពលរដ្ឋខ្មែរទាំងមូលបាទឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនបាទហើយប្រជាជនសៀមដែលវាតែងតែឈ្លានពាននឹងចង់បានទាំងមិនមែនជារបស់ខ្លួនគឺវាជួបបដាហើយបាទហើយសង្ឃឹមថាទៅមុខទៀតវានឹងខ្លាំងបាទនឹងខ្លាំងជាងនឹងទៅទៀតហ្នឹងហើយបើវានៅតែមិនឈប់បាទខ្ញុំក៏អត់មានអីច្រើនដែរបងប្អូនអរគុណច្រើនបងប្អូនហើយសង្ឃឹមថាហើយគុណខ្មែរយើងគ្រប់រូបបាទនឹងបាទតើណាបងណាជួបសេចក្តីសុខបាទសេចក្តីចម្រើនទាំងអស់គ្នាបាទក្នុងឱកាសពិធីបុណ្យប្រពៃណីជាតិរបស់យើងបាទក្នុងពេលឥឡូវនេះក៏វាចិត្តចប់ហើយដែរហ្នឹងហើយអញ្ចឹងសង្ឃឹមថាការវិលត្រឡប់គឺជាធ្វើដំណើរដល់ទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខបាទទាំងអស់គ្នាបាទអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀតបាទ